តោះញោមញោមទាំងអស់គ្នារៀនតាធម៌4មេនេះចេះរៀនតាធម៌4មេនេះចាំរៀនតាធម៌4មេនេះស្ទាត់ញោមទៅធ្វើបន់ធ្វើកុសលក្នុងរដូវកាន់បិណ្ឌជុំបិណ្ឌខាងមុខនេះចិត្តដល់ហើយញោមនឹងប្រសើរតែម្ដងញោមនឹងល្អតែម្ដងតែញោមញោមដឹងណាញោមណាបានឮបានដឹងបានឃើញហើយជួយ share វីដេអូរបស់លោកតាស្វិតម្នាក់មួយម្នាក់មួយបានអត់ញោមដើម្បីអីដើម្បីទុកជាធម្មទានដើម្បីឲ្យញោមញោមចិត្តបនចិត្តធម៌ទាំងអស់គ្នាគាត់បានរៀនគាត់បានចេះគាត់បានចាំចំណាំធម៌ជាមួយលោកតាស្វិតឲ្យបានទាំងអស់គ្នាណាញោមណាត4មេទេញោមញោមទាំងអស់គ្នានឹងល្អនឹងប្រសើរតែម្ដងញោមจะចង់ទៅធ្វើវត្តណាក៏ល្អដែរលឺអត់ញោមតោះទានសិលដែលខ្ញុំបានធ្វើហើយព្រះគុណអើយខ្ញុំតាញ់ចាអូទៅផលនេះណាតាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតមិនគ្រប់នេះកុំមកជាប់ចំតទួផលដែលកូនចៅបានធ្វើជាកុសលសូមទានឲ្យបានដល់តួមិនដល់ឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាដែលមានចិត្តមេត្តានាំបលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងបំណងកុំបីធ្វើកូនចៅនៅឯណែមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលងបញ្ជូនមកគ្រប់គ្រប់គ្នាដើម្បីដោយផលទានសូមឲ្យបាននៅសង្ឃជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអង្គនេះគេហៅថាធម៌ទី1ណាញោមណាអនុមោទនាធម៌ទី2ដែលជាខ្ញុំសាងសំអត់សំអាងអោនកាយវាចាសូមសងសោភារួចពីតកាឆ្លងដល់ត្រៃមហាគឺនិព្វានគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លានពីសានឹងទៀនកំណត់ខ្ញុំកានកំណត់ខ្ញុំមានអ្នកផលជាស្ពានដល់ឋានត្រៃត្លាសូមជូនអ្នកផលចំពោះទៅដល់បិតាគុណគ្រូអវិជ្ជាយាចាកូនមេតិកា7សន្តានជីដូនជីតារស់នៅក្តីណាលំចាចែកតានសូមជូនអ្នកផលកុសលកានកានសូមសុខសែនសានដល់ឋានផតងអនុមោទនាបានធម៌2ណាញោមណាបាន2នៅ2ទៀតតោះធម៌ទី3យ៉ាងគិញ្ចិកុសលកម្មੰកាតាបាំងកិរិយ៉ាងមមៈកាយេនវាចាមនសាទីដសេសុកតាំងកតាំងយេសត្តាសញ្ញិណោអធិយេចសត្តាអសញ្ញិណោកតាំងពុញ្ញផលੰមៃហੰសាបេភាគិភវន្តុតេយេតាំងកតាំងសុវេដិនសុដិនណាងបញ្ញផលੰមយាយេចតថានជានន្តិទេវាគានត្វានវេតយងសាបេលោកម្មហិយេសត្តាជីវន្តារហេតុកាមនុញ្ញងភោចនាងសាបេលភន្តោមមចេតាសាទីនេះគេហៅថាធម៌ទី3ញោមណាគឺធម៌ច្រូចទឹកញោមអនុមោទនាចូលដល់ធម៌ទី4ដុក្ខបតាចនិតដុក្ខាហាយបតាចនភយាសោកាបតាចនិសោកាហន្តោសាបេពិបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោក សូមឲ្យជាសត្វបាត់សេចក្តីសោកទៅអង ជ្រះថ្លារីករាយសប្បាយចិត្ត ខំរៀនខំសិក្សាទាំងអស់គ្នាញោមណា កុំខ្វល់អាឡ័យតែបន្ទោស កុំខ្វល់កន្លែងតែរិះគន់ រៀនធម៌ជាមួយលោកតាស្បិត អត់យកបច្ច័យញោមញោមទេ បានញោមញោមចេះ បានញោមញោមឆ្លៀស បានញោមញោមចាំហ្នឹង លោកតាស្វិតនឹងអរគុណញោមញោម សប្បាយចិត្តជាងគេ គឺញោមញោមបានរៀនបានចេះបានចាំធម៌ណាញោមណា។ អញ្ចឹងអាត្មាភាពធ្វើធម៌នេះទុកជាធម្មទានចែកជូនញោមញោម ចិត្តបុណ្យចិត្តធម៌ទាំងអស់គ្នា។ រៀនអត់ញោម? ចង់រៀនអត់? ចង់សិក្សាអត់? ចិត្តដល់ហើយ កាន់បិណ្ឌជុំបិណ្ឌខាងមុខនេះហើយ ញោមញោមចេះធម៌លោកតាស្វិតទៅអង្គុយចិត្តអាចារ្យតែហ្មង កុំឲ្យចាញ់អាចារ្យ លឺអត់ញោមញោមអស់គ្នា? ហ្នឹងហើយ តែញោមអត់ចេះ អង្គុយឆ្ងាយឆ្ងាយ តោះញោមរៀនធម៌ 4មេនេះចេះ 4មេនេះស្ទាត់ 4មេនេះចាំ អង្គុយចិត្តអាចារ្យ លឺអត់ញោម? ហើយពេលញោមតទាំងអស់គ្នាចេះទាំងអស់គ្នា ញោមនឹងនឹកគុណលោកតាស្វិត អូអញបានលោកតាស្វិតបរៀន អូអញចេះ អូយណញោមណ សូមចិត្តញោមញោមពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងហើយ។ បើមិនជួយ share ចែកជាធម្មទានទៀត ដឹងរៀនធម៌ឯណាទេញោមអើយ? បើខំសូត្រឡើងចង់បាច់បំពង់កឲ្យណញោមណ អញ្ចឹងពឹងពាក់ភ្ញាក់អាស្រ័យញោមញោមទាំងអស់គ្នា ហើយព្រមកណាគុណចាប់ បើដឹងតែធម៌លោកតាស្វិតល្អ ជួយសៀម្នាក់មួយអ្នកមួយ តែបើអត់ល្អទេញោមកុំសៀ នាំតែអស់លុយញោម ឬអត់ញោម? អញ្ចឹងអាត្មាភាពលោកតាស្វិតបបភ្នំរៀប សូមជូនពរញោមញោមពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងស្រុកក្រៅស្រុក សូមឲ្យញោមឆ្លៀសឆ្លាតចេះចាំធម៌របស់ព្រះសម្មាសម្ពុទ្ធជាមួយលោកតាស្វិតដូចតទៅណាញោមណា។ អនុមោទនា អាត្មាពឹងពាក់ភ្ញាក់អាស្រ័យលើញោមញោមតែប៉ុណ្ណឹង មិនជួយសៀទៀត ចែកជូនចែកជូនជាធម្មទានទាំងអស់គ្នា អញ្ចឹងឲ្យបានបុណ្យបានកុសលទាំងអស់គ្នាណាញោមណា។ អនុមោទនា។